មករាសម្រាប់ការប្រកួតកីឡាជាតិនៅឆ្នាំនេះមករាមកលេងក្នុងប្រភេទតំនឹងប្រមាណដែរបាទសម្រាប់កីឡាជាតិលើកនេះខ្ញុំមកលេងក្នុងតំនឹង71គីឡូគីឡូសិនរបស់យើងដូចជា65ទេបាទគីឡូសិន65ហេតុអីបានជាសម្រាប់ចិត្តមកលេងគីឡូ71អឺព្រោះអីពេលថ្លឹងហ្នឹងគឺបានលើសគីឡូអញ្ចឹងទៅក៏វាយ71អញ្ចឹងទៅអញ្ចឹងណាបាទថ្ងៃទី31ខែមិថុនាមករានឹងវាយគឺបានន័យថានៅថ្ងៃស្អែកនេះវាយហើយដឹងប៉ះដៃគូណាដែរអឺប៉ះដៃគូគឺធីតុងហ៊ីអញ្ចឹងបច្ចេកញចំណាប់អារម្មណ៍បន្តិចមើលថាតើសម្រាប់ការប្រកួតនៅថ្ងៃស្អែកនឹងអារម្មណ៍យើងអឺការប្រកួតនៅថ្ងៃស្អែកនេះខ្ញុំនឹងប្រឹងប្រែងអស់សមត្ថភាពដើម្បីទទួលជ័យជំនះឡើងទៅវគ្គបន្តទៀតមានសង្ឃឹមថាដូចងាយស្រួលដែរទេមើលទៅអឺគឺសង្ឃឹមខ្ញុំ50 50អញ្ចឹងហ៎បាទទីតុងហ៊ីគេរៀងខ្ពស់ហើយយើងទៀតអញ្ចឹងពិបាកវាយតាមមើលអឺគេខ្ពស់អញ្ចឹងខ្ញុំពិបាកវាយប៉ុន្តែកីឡាករខ្ញុំធ្លាប់ប៉ះឲ្យកីឡាករខ្ពស់ខ្ពស់គាត់ថាខ្ញុំវាយដេផ្លាសេចុះឡើងចុះឡើងធម្មតាកីឡាករព្រោះខ្ញុំទៀតខ្ញុំធ្លាប់វាយអស់ហើយកីឡាករដែលខ្ពស់ខ្ពស់ជាងខ្ញុំមានពីពេលផ្ដាំផ្ញើដល់ប្រិមិត្តអត់អឺជាចុងក្រោយផ្ដាំផ្ញើប្រិមិត្តអឺថ្ងៃស្អែកនេះជួយគ្រប់គ្រងទស្សនាវិកកីឡាជាតិលើកទី2នេះផង